ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអ្នកគាំទ្រភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយតារាចម្រៀងលោកមេសាលីបង្ហាញរូបភាពកូនតូចជាច្រើនសន្លឹកចាចាប្រិយមិត្តជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងដោយថ្មីថ្មីនេះតារាចម្រៀងលោកមេសាលីបានបង្ហាញរូបភាពជាលក្ខណៈគ្រួសារ ដោយមានទាំងកូនស្រីតូចដ៏ស្រស់ស្អាតមួយធ្វើឲ្យអ្នកគ្រប់គ្រងក៏ដូចជាមិត្តភក្តិសិល្បៈមួយចំនួនមានការសង្ស័យនឹងភ្នាក់ផ្អើលយ៉ាងខ្លាំងជាក់ស្ដែងគេចាំបានថាតារាចម្រៀងលោកមេសាលីបានចាក់ចេញទៅសម្ដែងនៅសហរដ្ឋអាមេរិកតាំងពីដើមឆ្នាំ2019មកតែរហូតមកដល់ពេលនេះលោកមិនទាន់ត្រឡប់មកស្រុកកំណើតវិញឡើយទេ លោកបានបន្តរស់នៅក្នុងប្រទេសជឿនលឿនមួយនេះយ៉ាងមានក្តីសុខជាមួយគូស្នេហ៍ជាស្ត្រីវ័យក្មេងដ៏ស្រស់ស្អាតម្នាក់ថ្មីថ្មីនេះមេសាលីបានបង្ហាញរូបភាពកក់ក្តៅមួយដោយមានគូស្នេហ៍របស់លោករួមនឹងក្មេងស្រីតូចម្នាក់មានមុខមាត់គួរឲ្យខ្នាញ់ដែលក្នុងនោះតារាចម្រៀងរូបនេះបានលើកឡើងថាមិនដឹងកាត់ទៅអ្នកណាទេកូនអើយ ម៉ែមិនដូចឪក៏មិនដូចក្នុងនោះដែរការលើកឡើងរបស់មេសាលីបានធ្វើឲ្យមិត្តភក្តិសិល្បៈនិងអ្នកគាំទ្រមានការភ្ញាក់ផ្អើលទោះជាយ៉ាងនេះក្តីមេសាលីមិនបានបញ្ជាក់ថាកូនស្រីតូចនេះជាកូនរបស់លោកឬបែបណាឡើយយ៉ាងណាមិញដោយសារមេសាលីមានគូស្នេហ៍រស់នៅសហរដ្ឋអាមេរិកដូចនេះមិនមានអ្វីពិបាកសម្រាប់លោកក្នុងការរស់នៅទីនោះឡើយ ដែលតាមប្រភពខ្លះបានបង្ហើបថាតាមពិតមេសាលីនិងគូស្នេហ៍បានរៀបចំពិធីមង្គលការរួចរាល់អស់ហើយគ្រាន់តែមិនមែនជាលក្ខណៈធំដុំប៉ុណ្ណោះកាលនារីម្នាក់នោះបានមកស្រុកខ្មែរមួយរយៈមុនចាចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា